អាយស៊ីស៊ីអាចអូសក្បាលលោកអដមសនីមានក្នុងលេងមកកាត់ទោសបានដែរឬទេក្រុមសមាជិកសភាមីយ៉ាន់ម៉ារបស់គណៈបកសម្ព័ន្ធជាតិដើម្បីប្រជាតបតៃហើយកំពុងរត់កិច្ចខ្លួនកំពុងតាមដានដោយយកចិត្តទុកដាក់ថាតើតឡាការប្រំមទ័នអន្តរជាតិ ICC អាចសើបអង្កេតអូក្រិតកម្មណាមួយប្រឆាំងនឹងមនុស្សជាតិដែលពួកយោធាបានប្រព្រឹត្តចាប់តាំងពីរដ្ឋប្រហារថ្ងៃទី1ខែកុម្ភៈមកដែរឬទេក្រុមសកម្មជនមួយចំនួនបាននិយាយថាមានមនុស្សចំនួន3នាក់ទៀតដែរ បានស្លាប់បាត់បង់ជីវិតនៅក្នុងការប៉ះទង្គិចគ្នាជាមួយនឹងកងកម្លាំងសន្តិសុខពួកយោធានិងប៉ូលីសបានប្រើល្បិចកលហឹង្សាការតតាំងខ្លាំងឡើងៗដើម្បីបង្ក្រាបលើបាតកដ៏ដែលអ្នកគមត្រោមេដឹកនាំជော့ស្នោតគឺលោកស្រីអ៊ុងសានសិជីទោះបីមានការបង្ក្រាបយ៉ាងខ្លាំងក្លាពីសំណាក់ពួកយោធានិងប៉ូលីសទាំងនោះក៏ដោយចះតែពួកបាតកមិនបានបញ្ឈប់ការតវ៉ារបស់ពួកគេដើម្បីប្រឆាំងនឹងរបបសឹកឡើយសមាគមសង្គ្រោះសម្រាប់ក្រុមសកម្មជនអ្នកតសនយោបាយបាននិយាយថា ចំនួនសារពរដែលត្រូវបានសម្លាប់ក្នុងសัปดาห์នេះបានកើនឡើងយ៉ាងហោចណាស់224នេះនេះបើយោងតាមសារព័ត៌មាន Reuters ព្រេសិទ្ធពិសេសរបស់មីយ៉ាន់ម៉ាប្រចាំនៅសហរដ្ឋអាមេរិកបាននិយាយថាគណៈកម្មាធិការមួយរបស់សមាជិកសភាដែលត្រូវបានបង្ដឹកចិញ្ចင်းដោយរបបយោធាកំពុងពិនិត្យមើលវិធីដែលអាចឲ្យពួកយោធាទៅទៅខុសត្រូវចំពោះអង្គហ៊ុនសាមកលើប្រជាជនបន្ទាប់ពីពួកគេធ្វើរដ្ឋប្រហារលោកចាមវ៉ុនថុន បានថ្លែងប្រាប់ក្នុងព្រឹត្តិការណ៍មួយនៅក្នុងទីក្រុងញូវយ៉កថា ICC គឺជាតុលាការប្រំមត្តន្តរជាតិមួយក្នុងចំណោមពួកគេយើងមិនមែនជារដ្ឋដែលជាសមាជិករបស់ ICC នោះទេក៏ប៉ុន្តែយើងចាំបាច់ត្រូវរិះរោចមតិរបស់នឹងដំណោះស្រាយដើម្បីនាំរឿងនេះទៅឲ្យ ICC កាត់ក្តីនៅឯទីក្រុងសេណេលអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិម្នាក់បានថ្កោលទោសចំពោះការបំដែងចេងនិងការបង្ខំទុក ការឃុំឃ្លើនដោយបង្ខំនិងការសម្លាប់ក្រុមប៉ាតកោដែលគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យពួកគេបាននិយាយថារដ្ឋាភិបាលបរទេសគួរតែពិចារណាស្បាញ់រុកអ្នកទទួលខុសត្រូវចំពោះអุกក្រិតកម្មប្រឆាំងនឹងមនុស្សជាតិមួយនេះដែលធ្វើឡើងដោយពួកយោធាអ្នកនាំពាក្យរបបសឹកភូមិមាម្នាក់បាននិយាយថាកម្លាំងសន្តិសុខបានប្រើកម្លាំងបង្ក្រាបទៅលើពួកប៉ាតកោនេះនៅពេលដែលចាំបាច់ទៅប៉ុណ្ណោះពលិសនៅក្នុងទីក្រុងយ៉ងគូន បានបញ្ខំឲ្យប្រជាជនរុះរើរនាំងរបស់បាតកោការបិថ្ងៃសុកគណៈដឹកក្រុមបាតកោបានចេញដំណើរតាមដងផ្លូវនៅក្នុងទីក្រុងធំចំនួន២គឺទីក្រុងម៉ាន់ណាលីដែលជាក្រុងមានមនុស្សច្រើនកកស្ថិតនៅភ ieck ណ្ដាណៃទីក្រុងអងបាននិងទីក្រុងម៉ាយងយ៉ាដែលមានទីតាំងស្ថិតនៅភ ieck ខាងកើតនៃទីក្រុងម៉ាយ៉ាវឌីពួកបលីសបានបាញ់អ៊ូស្ម៉ាន់បង្ហូរទឹកភ្នែកនៅក្នុងតំបន់អងបានហើយពួកគេទាំង២ក្រុងគឺក្រុងបាតកោនិងកងកម្លាំងសន្តិសុខក៏បានប្រជុំមុខដាក់គ្នាមួយប្រៅ នៅក្នុងទីក្រុងមយ៉ាវឌីរីឯការបះតង្កិចគ្នាដោយហិង្សានោះมันមានសេចក្តីរីការអំពីគ្រោះថ្នាក់ក្នុងការបាត់បង់អាយុជីវិតរបស់ពលបតករមួយណាឡើយរដ្ឋមន្ត្រីមួយក្រមបាននិយាយថាមនុស្សរាប់រយនាក់បានភៀសខ្លួនចេញពីទីប្រជុំជននៅទីក្រុងចាប់តាំងពីមានរដ្ឋប្រហារមកដើម្បីជរកោននៅក្នុងតំបន់ដែលគ្រប់គ្រងដោយកងជីវពលជនជាតិភៀតតិចកាឈិនឬហៅកាត់ថា KIE នៅតាមព្រំដែនថៃប្រជាជនទាំងនោះក៏បានឆ្លងកាត់តាមព្រំដែនខាងលិច ចូលទៅកាន់ប្រទេសឥណ្ឌាផងដែរឥណ្ឌូនេស៊ីកំពុងសម្ដែងការព្រួយបារម្ភខ្លាំងចំពោះស្ថានភាពនៅភូមាកងកម្លាំងสันติសឹកដែលបានបដិសេធខ្លាំងលើការប្រឆាំងជាមួយក្រុមបាតកកនៅក្នុងរដ្ឋធានីយ៉ាងកនប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិនៃវិទ្យុសម្លេងភូមាបានរាយការថាមនុស្សរាប់សិបនាក់បានដង្ហែបួនការពីថ្ងៃប្រហោះនេះនៅគ្នានទីក្រុងណាត់ម៉ុកការតវ៉ាមួយនេះក្នុងទីក្រុងគឺមានអត្ថន័យខ្លាំងណាស់ហើយក៏ជានិមិត្តរូបផងដែរ ព្រះវិជាស្រុកកំណត់របស់លោកអង្សានដែលជាមេដឹកនាំការតស៊ូរបស់ភូមិដើម្បីឯករាជ្យចេញពីអង់គ្លេសហើយក៏ជាឪពុករបស់លោកស្រីអង្សានសជីផងដែរប៉ុន្តែត្រូវបានគេធ្វើឃាតនៅក្នុងឆ្នាំ1947កូនស្រីរបស់គាត់គឺលោកស្រីអង្សានសជីអាយុ75ឆ្នាំក៏ជាអ្នកនិមនប្រជាប្រិយភាពខ្លាំងណាស់ដែរសម្រាប់យុទ្ធនាការដែលមានរយៈពេលរាប់ទសវត្សរ៍របស់លោកស្រីដើម្បីលទ្ធិប្រជាធិបតេយ្យនៅភូមិ spectraidej chechey leapi nobaile santheph euloe nih trou ban khom khluon ne tis tang muoy dae mon mean ka bonhaing atta sanyan put prakot khana dae roup lok srei ptuol kampong prachom mok nang ka chaot prakann chumnuon 4 bot lemeuh teang 4 bot lemeuh nih roum mean ka sok pan prae eco mon choh banchii nang bot okret phsei phsei tien dae aich nang trou ban ham 5 lok srei mon oy thveu neyobai nang trou ban pdon tiet toh oy chob pon thanie ke phandal methevi robas lok srei ong san si chi ban nyei tha ការចាប់ប្រកັນមិនពិតទាំងនេះត្រូវបានពួកយោធាធ្វើឡើងរួចហើយបណ្ដាប្រទេសលោកខាងលិចក៏បានថ្កោលទោសចំពោះរដ្ឋប្រហាររបស់ពួកយោធានិងបានអំពាវនាវឲ្យបញ្ឈប់អំពើហិង្សានិងដោះលែងលោកស្រីអង្គសានសិជីជាបន្តប្រទេសជិតខាងភូមាក្នុងតំបន់អាស៊ីបានស្នើសុំជួយរកដំណោះស្រាយប៉ុន្តែយោធាមីយ៉ាន់ម៉ាមិនបានបង្ហាញអត្តសញ្ញាណមួយនៃការស្វែងរកការផ្សះផ្សានោះទេទូរទស្សន៍រដ្ឋមួយបានបង្ហាញថាមេដឹកនាំរដ្ឋប្រហារគឺលោកឧកตរ៍ស្នេយមីនណង lê ប pues si ានចូលរួមនៅក្នុងសន្និសីទវីដេអូមួយជាមួយប្រមុខការទូតអាស៊ីអាគ្នេយ៍ផ្សេងទៀតកាលពីថ្ងៃព្រហស្បតិ៍ហើយពេលនេះគឺជាការចូលរួមអន្តរជាតិលើកដំបូងរបស់លោកចាប់តាំងពីដណ្ដើមអំណាចមកយូធៀនដូនេស៊ីបាននិយាយទៅកាន់លើគេហទពលរបស់ខ្លួនថាក្នុងពេលប្រជុំនោះប្រមុខกองកម្លាំងប្រដាប់អាវុធឥណ្ឌូនេស៊ីគឺលោកហាឌីត្យាចាន់តូបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពនៅមីយ៉ាន់ម៉ាប្រមុខกองតពឥណ្ឌូនេស៊ីរូបនេះ លបបានគ្រប់គ្រងប្រទេសអស់រយៈពេលជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែក្រោយមកលោកក៏បានដកខ្លួនចេញពីឆាកនយោបាយទាំងស្រុងប្រទេសឥណ្ឌូនេស៊ីបានដឹកនាំកិច្ចប្រឹងប្រែងផ្នែកការទូតនៅតំបន់អាស៊ីអាគ្នេយ៍នេះដើម្បីដោះស្រាយវិបត្តិសេដ្ឋកិច្ចប៉ុន្តែកិច្ចប្រជុំប្រចាំតប្រចាំត្បន់កាលពីថ្ងៃទី3ខែមីនាត្រូវបានបរាជ័យកាលពីថ្ងៃសុក្រប្រធាននាយដ្ឋមដ្ឋប័យឥណ្ឌូនេស៊ីគឺលោកចូ கோ វីដូដូបានអំពាវនាវឲ្យមានការស្ដារប្រជាធិបតេយ្យតបតៃឡើងវិញនិងត្រូវបញ្ឈប់ជាបន្ត ចំពោះការប្រើប្រាស់អំពើហឹង្សាទៅលើក្រុមប៉ាតកកក្នុងប្រទេសមីយ៉ាន់ម៉ាសម្រាប់មេដឹកនាំអាស៊ីអាគ្នេយ៍មួយនេះដែលបានរៀបចំការប្រជុំជាន់ខ្ពស់ដើម្បីពិဖြិស្សាអំពីស្ថានភាពនៅក្នុងប្រទេសភូមាលោកបាននិយាយនៅក្នុងសនតរៈកថាជែកស្ដាយខ្ញុំនឹងហៅព្រះមហាក្សត្រនៃប្រទេសប្រុយនេះធ្វើជាប្រមុខអាស៊ានឲ្យបានឆាប់ដើម្បីធ្វើកិច្ចប្រជុំអាស៊ានជាន់ខ្ពស់មួយដើម្បីពិဖြិស្សាពីវិបត្តនៅក្នុងប្រទេសមីយ៉ាន់ម៉ាបច្ចុប្បន្នប្រទេសប្រុយនេះ គឺជាប្រធានសមាគមអាស៊ានដែលមានសមាជិកចំនួន10ប្រទេសក្នុងនោះក៏មានកម្ពុជាយើងផងដែរចំណ័យអត្តនកម្មរបស់អឺរ៉ុបវិញក៏បានចាប់ផ្ដើមធ្លាក់មកបណ្ដាលបណ្ដើហើយលើរបបយោធានេះផងដែរសមាគមអឺរ៉ុបក្រុងនឹងដាក់អត្តនកម្មលើបកគលយោធាម្នាក់ម្នាក់នៅថ្ងៃច័ន្ទខាងមុខនេះហើយបន្ទាប់មកសមាគមអឺរ៉ុបនឹងកំណត់កូដដើមជីវកម្មដែលពួកយោធាកំពុងដំណើរការដើម្បីជួយឆ្លើយតបដល់សំខាន់បំផុតទៅលើរបបនេះ ដែលបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលជොបឆ្នោតលោកត្រីអង្សានសិជីការដាក់ទណ្ឌកម្មដែលបានរំពឹងຕົករបស់ EU នេះធ្វើឡើងបន្ទាប់ពីការសម្្រាច់ចិត្តរបស់សហរដ្ឋអាមេរិកកាលពីខែមុនដើម្បីបង្កប់ត្រកសម្បត្តិរបស់ពួកយោធានិងហាមពួកគេមិនអោយជាន់ទឹកដីអាមេរិករួមទាំងផលប្រយោជន៍ពាណិជ្ជកម្មរបស់របបសឹកភូមិមាននេះផងដែរកាលពីខែមុនចក្រភពអង់គ្លេសបានបង្កប់ត្រកសម្បត្តិនិងដាក់បំរាមលើការធ្វើដំណើររបស់អូដមស្នៃធំធំ ចំនួន3រូបមកកាន់ទឹកដីនៃចក្រភពអង់គ្លេសផងដែរកងទ័ពបានការពារការកាន់កាប់របស់ខ្លួនដោយនិយាយថាការចោតប្រក័ណ្ឌរបស់ខ្លួនពីការខ្លាញ់បន្លំនៅក្នុងការបោះឆ្នោតថ្ងៃទី8ខែវិច្ឆិកាដែលបានរំលាយដោយសម្ព័ន្ធមិត្តដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកស្រីអ៊ុងសានស៊ីត្រូវបានបបនិសាយដោយគណៈកម្មាធិការបោះឆ្នោតវាបានសន្យាថានឹងមានបោះឆ្នោតថ្មីមួយចំនួនប៉ុន្តែមិនបានកំណត់ការបោះរឆេទទេពលរដ្ឋនៅក្នុងប្រទេសមីយ៉ាន់ម៉ាកាន់តែមានការលំបាកក្នុងការផ្ទៀងផ្ទាត់ បន្ទាប់ពីអាញាធោបានរឹតត្បិតសេវាកម្មអ៊ីនធឺណិតនៅក្រមអ្នកតាវ៉ាប្រើដើម្បីរៀបចំនិងបង្ខំរបាយការណ៍នឹងរូបភាពការរំលោភសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបាននិយាយថាអ្នកកសែតប្រ hại 37នាក់ត្រូវបានចាប់ខ្លួនក្នុងនោះរួមមាន19នាក់ដែលកំពុងចាប់ឃុំនៅឡើយជុំរៀបសួរពិសី បាទជំរាបសួរស្រីពេជ្រពិសីនៅថ្ងៃច័ន្ទនេះលោកស្រីអង្សានស៊ូជីត្រូវបានតុលាការភូមិមេចោតប្រក័នក្នុងប័ដ្ឋល្មើសចំនួន2បន្ទ ائم ទៀតតើជាប័ដ្ឋល្មើសអអ្វីខ្លះទៅពិសីបាទស្រីពេជ្រប័ដ្ឋចោតប្រក័នថ្មីចំនួន2ដែលតុលាការភូមិមេបានចោតទៅលោកស្រីអង្សានស៊ូជីនៅថ្ងៃច័ន្ទទី1ខែមីនានេះ គឺបាត់ល្មើបំពៀននិងច្បាប់ស្ដីពីទូរគមនីយកម្មនិងបាត់ល្មើបំផុលបំផុលឲ្យមានអសន្តិសុខក្នុងសង្គមនេះបើផ្អែកតាមការបញ្ជាក់ពីលោកណៃទូមេធាវីម្នាក់ក្នុងក្រុមមេធាវីការពារលោកស្រីអ៊ុងសានស៊ូជីបន្ទាប់ពីចប់សាវនកម្មនៅព្រឹកថ្ងៃនេះគឺបញ្ជាក់ថាលោកស្រីអ៊ុងសានស៊ូជីបានរងបាត់ចោតប្រក័ណ្ឌ២រយតាហោយនៅក្រៅពេលដែលមានរដ្ឋប្រហារភ្លាមភ្លាមគឺគេចោតថាគាត់បានបំពៀនច្បាប់ពាណិជ្ជកម្មនិងវិធានការ សុខាពិบาลដោយបានលួចនាំចូលដោយខុសច្បាប់នៅវត្ថុតេតតងជាច្រើនគ្រឿងការចោតប្រកានទាំងអស់នេះស្រីពេជ្រគឺត្រូវបានក្រមអ្នកអង្គការអន្តរជាតិចាត់ទុកថាគឺជាឆាកលខោនឆាកកំ pl ែងដែលក្រមកងតពភូមិបានរៀបចំប្រឌិតឡើងដោយគ្មានការឯនខ្មាស់តទិសពេលឥឡូវនេះមកបន្ថែមការចោតប្រកានចំនួន2ទៀតដែលវិរិទ្ធតែធ្វើឲ្យក្រមកងតពភូមិនឹងត្រូវសហគមន៍អន្តរជាតិថ្កោលទោស លោកស្រីអងសានស៊ូជីបានបង្ហាញមុខជាលើកទី1ក្នុងអង្គសវនាការនេះតាមប្រព័ន្ធវីដេអូខនហ្វរិនតតើគេដឹងដំណឹងយ៉ាងណាដែរពីសុខភាពរបស់គាត់បាទស្រីពេជ្របាទតាមការបញ្ជាក់ពីលោកមីនមីនសឺមេធីវីម្នាក់របស់លោកស្រីអងសានស៊ូជីដែលបានប្រាប់បណ្ដាញព័ត៌មានរយទ័រគឺថាតាមរយៈរូបភាពវីដេអូនៅក្នុងអង្គសវនាការគឺលោកស្រីអងសានស៊ូជីហាក់ដូចជាមានសុខភាពមមួនធម្មតាទេនៅក្នុងអង្គសវនាការលោកស្រីក៏បានស្នើសូមជួប មីធីវីរបស់ลูกស្រីបានផ្ទាល់ផងដែរ ដោយស្រីពេជ្របានដឹងហើយថាអស់រយៈពេល1ខែមកហើយដែលលោកស្រីអង្គសាន់ស៊ូជីត្រូវបានគេដាក់ឃុំនៅក្នុងក្រុងណៃពីដាវដោយគ្មាននរណាអាចចូលទៅជួបបានទាំងអស់លោកមេធាវីខិនម៉ងច៉ដែលជាប្រធានក្រុមមេធាវីកាពីរបស់លោកស្រីអង្គសាន់ស៊ូជីបានព្យាយាមស្នើសុំជួបលោកស្រីចរ៉ានដងហើយតែខាងក្រមយោធាភូមិមេមិនអនុញ្ញាតទេដូច្នេះនេះជាលើកទី1ហើយដែលក្រុមមេធាវីរបស់លោកស្រីអង្គសាន់ស៊ូជីបានឃើញលោកស្រីតាមប្រព័ន្ធវីដេអូខនហ្វឺរិនស៍ តាមការគ្រងទុកលោកស្រីអាចនឹងត្រូវគេអនុញ្ញាតឲ្យបង្ហាញមុខម្ដងទៀតនៅក្នុងអង្គសវនាការដែលគេគ្រងធ្វើនៅថ្ងៃទី15ខែមីនាខាងមុខនេះស្រីពេជ្រ។ដល់នេះនៅតាមផ្លូវឯណោះវិញសមាជិកភូមិបានបង្ក្រាបក្រុមបាតកោយ៉ាងហឹង្សាបំផុតកាលពីថ្ងៃអាទិត្យម្សិលមិញមានប្រភពច្បាស់លាស់បញ្ជាក់ថាមានស្លាប់ប៉ុន្មានអ្នកដែរហើយតើកម្លាំងតវ៉ារបស់ប្រជាជនភូមិនឹងថមថយទេនៅចំពោះមុខគ្រោះថ្នាក់បែបនេះពិសី? បាស្រីពេជ្របតាមប្រពုហគួយទុកចិត្តបានរបស់ការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំនៅភូមាគឺថ្ងៃអាទិត្យមិស្រលមិញនេះមានស្លាប់បាតកោចំនួនយ៉ាងហោច18នាក់ ដោយឡែកក្រមការងារអ្នកយកព័ត៌មានបារាំង AFP វិញបានស្រង់ចំនួនអ្នកស្លាប់គឺមានចំនួន10នាក់រហូតមកទល់ពេលនេះគឺយើងមិនទាន់មានព័ត៌មានតួលេខច្បាស់ច្បាស់ទេគ្រាន់តែយើងដឹងថាការបង្រ្កាបប្រឆាំងកម្លាំងពីសម្ណៈសមាជិកភូមិជាតិពីថ្ងៃទឹកម្សិលមិញគឺធ្ងន់ធ្ងរសម្បမ်းណាស់មានអ្នករបួសជ្រៅអ្នកដោយក្របកំភ្លើងពិតផងនិងក្របកំភ្លើងកាស៊ូផងតែយ៉ាងណាបើតាមមើលសន្ទុះនេះគឺប្រជាជនភូមិមានទំនងជាខ្លាចរៀតថយនឹងការបង្រ្កាបនេះទេ ស្ដាយនៅក្នុងទីក្រុងរង្គូនប្រជាជនបាននាំគ្នារៀបចំដាក់រនាំងខ្លះយករបងរុស្សីមកបាំងខ្លះយកក្រែពូកមកដាក់ទប់ដើម្បីការពារនៅតាមផ្លូវនៅព្រឹកថ្ងៃច័ន្ទនេះដែរក៏មានការបង្រ្កាបបាញ់រះដែរនៅក្រុងរង្គូនក្បែរមន្ទីរឃុំខាងអ៊ីនសិនដោយប៉តកោជាច្រើនរយនាក់បានទៅជួបជុំគ្នានៅទីនោះដើម្បីទីមទាឲ្យដោះលែងប្រជាជនដែលគេបានចាប់ប្រហែលថ្ងៃមកនេះបើតាមប្រភពពីបណ្ដាញព័ត៌មានភូមិគឺគ្រាន់តែក្នុងមួយថ្ងៃអាទិត្យម្សិលមិញ គឺកងទ័ពភូមិមានចាប់ខ្លួនបាតកោចំនួនប្រមាណ570នាក់ឯណោះបើគិតសរុបចាប់ពីថ្ងៃរដ្ឋប្រហារមកគឺគេបានចាប់ខ្លួនមនុស្សប្រមាណ1100នាក់ហើយ3ពេជ្រចំណែកបាតកោដែលស្លាប់វិញគឺមានយ៉ាងហើយណាស់ជាង30នាក់ហើយគិតមកទល់ពេលនេះជាមួយនឹងស្ថានភាពកាន់តែដុនដាបខាងនេះតើសហគមន៍អន្តរជាតិមានប្រតិកម្មយ៉ាងណាខ្លះឬក៏ក្រុងជួយអ្វីខ្លះដល់ភូមិពិសី បាស្រីពេចនៅក្រៅការបង្រ្កាបបាតកោស្លាប់មនុស្សច្រើនអ្នកកាលពីថ្ងៃអាទិត្យម្សិលមិញការប្រកាសកលទូបានថ្្លាក់មុខជាបន្តបន្ទាប់លោកអង់តូនីប្លីងខិនរដ្ឋមន្ត្រីការបរទេសអាមេរិកក៏ដូចជាលោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានលើកឡើងថាការប្រើក្របកំព្លើងពុតបាញ់ដោយឥតរើសមុខទៅលើបាតកោស្លុតត្រង់គឺជារឿងមិនអាចទទួលយកបានទេ។ចំណែកលោកយ៉ូសេបបូរែលប្រមុខការទូតសហភាពអឺរ៉ុបវិញបានថ្លែងថាការប្រើអំពើហិង្សាបង្រ្កាបប្រជាជន you <laughs> គឺរឹតតែបន្ថែមភាពមិនស្របច្បាប់នៃការប្លន់អំណាចរបស់ពួកយោធាភូមិ។លោកប្រមុខការទូតអឺរ៉ុបបានអះអាងថានេះជាអំពើបំភៀនយ៉ាងប្រហើនទៅលើច្បាប់បរាជជាតិហើយតែក្រុមកងទ័ពភូមិត្រូវតែទទួលកំហុស។លោកបានអះអាងថាសហភាពអឺរ៉ុបនឹងដាក់ចਿੰងនៅដំណកម្មសម្ដៅទៅលើក្រុមហ៊ុននិងជំនួយរបស់ពួកមន្ត្រីយោធានៅភូមិ។យ៉ាណាមីងលោកថុំអេនដ្រូសអ្នករាយការរបស់អង្គការសហប្រជាជាតិប្រចាំនៅភូមិបានលើកឡើង ថ្ងៃច័ន្ទនេះថាសហគមន៍មន្ត្រាជាតិនាំគ្នាថ្លែងការថ្កោលទោសឬកងទ័ពភូមិជារឿងមួយល្អហើយ តែវាមិនទាន់គ្រប់គ្រាន់ទេគឺសហគមន៍អន្តរជាតិត្រូវតែមានវិធានការដាក់តនកម្មឲ្យច្បាស់ស្ដែងទៅលើកងតពុភូមិលោកបានបញ្ជាក់ថាលោកនឹងបញ្ជូនបញ្ជីមួយស្ដីអំពីតនកម្មដែលអាចសម្រាប់បានទៅឲ្យក្រមប្រឹក្សាសន្តិសុខនៃអង្គការសហประชาជាតិពីនិតមើលដូចឡែកនៅក្នុងក្របខ័ណ្ឌអាស៊ានវិញឲ្យស្រីពេជ្របើតាមប្រភពពីក្រសួងការបរទេសសង្ហបុរីគឺនៅថ្ងៃអង្គារស្អែកនេះនឹងមានកិច្ចប្រជុំពិសេសមួយរវាងរដ្ឋមន្ត្រីការបរទេសអាស៊ានទាំងអស់ដើម្បីរកវិធី ជួយភូមាលោករដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីក៏បានថ្លែងនៅថ្ងៃច័ន្ទនេះដែរថាអាស៊ានត្រូវតែចូលរួមឲ្យបានសកម្មដើរតួនាទីឲ្យបានច្បាស់លាស់ដើម្បីជួយនំភាពប្រក្រតីសុខសន្តិភាពជូនដល់ប្រជាជនភូមាវិញដូច្នេះយើងចាំមើលបន្តទៀតស្រីពេជ្រថាតើសហគមន៍មនុស្សជាតិអាចនឹងធ្វើអ្វីបានខ្លះដើម្បីជួយដល់ភូមាមិនថានៅក្នុងក្របខ័ណ្ឌអាស៊ានឬនៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិនោះទេ